ចេញសរសៃហ្នឹងអរគុណសូមសម្លេងស្វាគមន៍អរគុណទាំងអស់គ្នាបាទហើយដឹងជាម៉េចបៃតោះថ្នាក់ចេញសរសៃកង់ហើយក៏ប៉ុន្តែបត់ចម្រៀងគេទៅបត់ចម្រៀងពីដើមគាត់ដល់បៃកង់ក៏បានមកបត់ដែរណាបាទបាទមានបត់ពីដើមប្រូខាងនារីគេជាងមុនអញកង់បៃទៅហើយយីធ្វើម៉េចទៅខ្ញុំទីទៀតបត់សម័យយុវវ័យយើងតែងដែរហើយ អត់ឲ្យចាញ់បាត់ពីដើមទេផោផោឈៀងមុនវិញអ៎តោះវិញអត់ទៅផោផោគេឈៀងវិញហ៎អញបាក់ធ្មេញទៅហើយមកវាអត់ពាក់មួកអញ្ចឹងហើយកែប្រកែរហូតហ្នឹងក៏ប្រកែរហូតហ្នឹងមែនតើបងហ្នឹងមិញសោចខ្លាំងមែនតើសោចក្នុងពោះហ្នឹងណាបាទថ្ងៃទុបអរគុណសម្រាប់មានតារាគេយកទាំងអស់គ្នាតាមុនជួយលីមានពាក្យពេចន៍ໄວដែរសុំជេង បាទខាងក្រុមបងមុនចា៎អរគុណណាស់ហើយជាចុងក្រោយនេះគឺបាទសូមជូនពរជ័យបាទស្រីមង្គលវិបលសុខបាទដោយឈ្មោះខ្ញុំផងដែរណាវិបលសុខបាទជូនទៅដល់បងប្អូនម៉ែបងប្អូនទាំងអស់ដែលមានវត្តមាននៅទីនេះក៏ដូចជានៅតាមគេហដ្ឋានបាទខ្លីៗតែហ្មងបាទសូមឲ្យជួបតែនឹងសេចក្តីសុខគ្រប់ក្រុមគ្រួសារទាំងអស់គ្នាបាទ ចាជំរាបលាខ្ញុំក៏សូមអរគុណដល់ស្ថានីយទូរទស្សន៍ប៉ុបបយ័នដែលតែងតែផ្ដល់កិត្តិយសដល់នាងខ្ញុំអរគុណដល់បងប្អូនដែលទស្សនានៅទីនេះផ្ទាល់ក៏ដូចជានៅតាមគេហដ្ឋានចាសូមជូនពរឲ្យមានសុខភាពល្អនិងជោគជ័យក្នុងឆាកជីវិតទាំងអស់គ្នាអរគុណដល់លោកគ្រូក្រុមភ្លេងអរគុណដល់ម៉ែចាស់ចាអរគុណ ចា៎នាងខ្ញុំក៏អរគុណសរុបផងដែរអរគុណទាំងអស់គ្នាចា៎អរគុណខាងខាងមុខហើយនឹងអរគុណដល់អ្នកដែលនៅតាមគេហដ្ឋានជាពិសេសគឺចា៎ស្ថានីយទូរទស្សន៍បាយ័នដែលតែងតែចា៎អញ្ជើញនាងខ្ញុំគ្រប់កម្មវិធីទាំងអស់អរគុណដល់ក្រុមតន្ត្រីទាំងពីរក្រុមចា៎លោកគ្រូចា៎សូមអរគុណអរគុណដល់ពិធីករទាំងពីរផងដែរចា៎អរគុណបាទចា៎ចា៎ចំណែកនាងខ្ញុំក៏សូមថ្លែងអំណរគុណដល់ស្ថានីយទូរទស្សន៍បាយ័ន ដែលតែងតែផ្ដល់កិត្តិយសដល់នាងខ្ញុំគ្រប់កម្មវិធីហើយសូមអរគុណដល់លោកគ្រូភ្លេងទាំងអស់ផងដែរចា៎ហើយនឹងបងប្អូនទាំងអស់ដែលទស្សនាផ្ទាល់នៅទីនេះនិងនៅតាមគេហដ្ឋានហើយសូមផ្ញើទៅដល់ប្រជាប្រិយសាលនផងចា៎សូមអរគុណបាទកឋិនចូលមកដល់ហើយសូមអង្វរចិត្តដល់អាចារ្យអាចារ្យមិនដែរបងមិនមកអាចារ្យ
ta con lan ô chẳng là ta con lan mà là trang kia rồi chân xong chừng đâu vậy liền như ta bà hay chẳng quạt nè đặng chú nữa nè tam bọt tam ba tam mà đa khai niên niên chẳng tới bà con lan của bậc thầy đang ở sông bò chết bà cờ rụp cho bà là cho phong phố đặng chun sẽ lục ta lục dây thiệt chờ nữa bà chẳng ta tam bọt phơi bồn cả thân nâng bà bà bò cờ rụp cho bà là cho phong bà ở quân chân chun to sau cặp hiệp lo sầm nang lo thằng ở nè bà ở quân đã cái gì thằng ở nè sông bò chỉ sẽ sắp có một kháng chun đã cái gì thằng ở nè mua tiền bà chun to sầm nang lo hay đang chụp nè đã cái cao cao tiền chả ở quân chân anh nhặt sầm bán ở quân chân sầm bán vật miền